ទរុទេសងជនជីទីគោរពប្រជាប្រដ្ឋខ្មែរអាចរាប់បានថាជាជាតិសាសដ៏កំសត់មួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះដែលមិនចាំបាច់ក្រឡេកមើលទៅរាប់ពាន់ឆ្នាំមុននោះទេគឺក្រឡេកមើលត្រឹមចុងទសវត្សរ៍1900បានហើយគឺប្រជាប្រដ្ឋខ្មែរបានទទួលរងទុក្ខវេទនាឥតគណនីដោយសារវិបត្តិនៃភ្លើងសង្គ្រាមទាំងសង្គ្រាមផ្ទៃក្នុងនិងសង្គ្រាមជាមួយប្រទេសជិតខាងដូច្នេះអង្គភាពព័ត៌មាន Fresh News សូមជូននូវទស្សនៈមួយដែ
ងអស់លោកអ្នកតាមដានទស្សនានៅខ្លឹមសារទាំងស្រុងដូចតទៅប្រជាពលរដ្ឋខ្មែរអាចរាប់ថាជាជាតិសាសន៍ដ៏កម្រមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះដោយមិនបាច់ក្រឡេកទៅមើលរាប់ពាន់ឆ្នាំមុននោះទេគឺក្រឡេកមើលទៅត្រឹមតែចុងទសវត្សរ៍ឆ្នាំ1960បានហើយគឺប្រជាពលរដ្ឋបានរងទុក្ខវេទនាឥតករណីដោយសារតែវិបត្តិនៃភ្លើងសង្គ្រាមទាំងសង្គ្រាមផ្ទៃក្នុងនិងជាមួយប្រទេសជិតខាងវិបត្តិនៃសង្គ្រាមបាននាំឲ្យប្រជាពលរដ្ឋឈានទៅធ្លាក់ក្នុងអន្លង់ជីវិតនរអវជ័យនៃរបបកម្ពុជាប្រជាធិបតេយ្យរបស់បនប្រឡាយពូចសាសពលពតអៀងសារីខៀវសំផននួនជាចាប់ពី17មេសា1975បានលុបបំបាត់អស់នៅសិទ្ធិសេរីភាពនិងសិទ្ធិរស់រានមានជីវិតជីវិតរបស់ប្រជាពលរដ្ឋរយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃស្គាល់តែទុក្ខវេទនាមិនដែលស្គាល់អ្វីទៅជាភាពសប្បាយរីករាយ7មករាឆ្នាំ1979ត្បិតថាបានរំដោះជីវិតពលរដ្ឋខ្មែរចេញពីរបបដសែនខូខៅមានសិទ្ធិសេរីភាពឡើងវិញតែពលរដ្ឋខ្មែរនៅតែស្ថិតនៅក្នុងទុក្ខវេទនាព្រោះតែភាពក្រីក្រនិងគ្រោះអត់ឃ្លានជីវិតរបស់ប្រជាពលរដ្ឋបានចាប់ផ្ដើមមានការកម្រើកឡើងវិញជាមួយនឹងជីវភាពកាន់តែប្រសើរនៅក្រោយពេលដែលភ្លើងសង្គ្រាមនៅកម្ពុជាបានបិទបញ្ចប់ទាំងស្រុងនៅថ្ងៃទី29ខែធ្នូឆ្នាំ1998ការបិទបញ្ចប់ភ្លើងសង្គ្រាមរយៈពេលប្រមាណជា21ឆ្នាំមកនេះបានផ្ដល់ឱកាសពេញលេញទៅដល់រាជរដ្ឋាភិបាលកម្ពុជារៀបចំដាក់ចេញនូវគោលនយោបាយនៅក្នុងការស្ដារអភិវឌ្ឍប្រទេសតេទៀងអ្នកវិនិយោគមកបណ្ដាក់ទុនបង្កើតការងារជូនទៅដល់ប្រជាពលរដ្ឋទន្ទឹមនឹងការតេទៀងអ្នកវិនិយោគនៅកម្ពុជាក៏បានបើកទីផ្សារសម្រាប់ផលិតផលនៅក្រៅប្រទេសកាន់តែច្រើនសម្រាប់ទំនិញរបស់ខ្លួនភាពរស់រវើកនៃការធ្វើពាណិជ្ជកម្មរបស់កម្ពុជាបានបង្កើតទៅជាចរន្តសេដ្ឋកិច្ចមួយដ៏រស់រវើកជួយជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យរក្សាបាននៅក្នុងរង្វង់ជាង 7% រយៈពេល21ឆ្នាំមកហើយកំណើនសេដ្ឋកិច្ចរបស់កម្ពុជាបានរុញច្រានការអភិវឌ្ឍសេដ្ឋកិច្ចជាតិយ៉ាងឆាប់រហ័សកម្ពុជាបានរួចផុតពីឋានៈនៃប្រទេសក្រីក្រនៅឆ្នាំ2015ក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបនាពេលបច្ចុប្បន្ននិងកំពុងតែប្រឹងប្រែងជំនះឧបសគ្គទាំងឡាយដាក់ចេញនៅយុទ្ធសាស្ត្រថ្មីថ្មីដើម្បីក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសអភិវឌ្ឍនៅឆ្នាំ2050កំណើនសេដ្ឋកិច្ចក៏បានរុញច្រានជីវភាពរបស់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរប្រជាពលរដ្ឋស្ថិតនៅក្រោមបន្ទាត់ភាពក្រីក្រកាន់តែតិចទៅតិចទៅដែលមកដល់ពេលបច្ចុប្បន្ននេះមានត្រឹមប្រមាណជា 10% ប៉ុណ្ណោះខណៈដែលចំណូលប្រចាំឆ្នាំរបស់ប្រជាពលរដ្ឋម្នាក់ៗគឺមានជាង1816ដុល្លារសហរដ្ឋអាមេរិកគ្រាដែលជីវភាពរបស់ប្រជាពលរដ្ឋកាន់តែប្រសើរបំរែបំរួលលើការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែវិវត្តផងដែរពលរដ្ឋកម្ពុជាក្រោយរស់រានមានជីវិតពីរបបប្រឡាយពូជសាសន៍ពលពតប្រពៃពិធីជួបជុំលេងសប្បាយទាំងខ្វះខាតនៅក្នុងពិធីបុណ្យប្រពៃនៃជាតិចូលឆ្នាំថ្មីនិងបុណ្យភ្ជុំបិណ្ឌតែប៉ុណ្ណោះតែពេលបច្ចុប្បន្ននេះមិនថាតែបុណ្យចូលឆ្នាំថ្មីបុណ្យភ្ជុំបិណ្ឌឬក៏បុណ្យចូលឆ្នាំចិននិងបុណ្យដទៃទៀតទេនោះគឺតែងតែមានការជួបជុំមានដំណើរកំសាន្តពិធីបុណ្យមួយទៀតដែលគួរឲ្យកត់សម្គាល់ដែរនោះគឺពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំសកលដែលជាប្រពៃណីទំនៀមទម្លាប់របស់ប្រជាពលរដ្ឋនៅប្រចាំលោកនោះបច្ចុប្បន្នក៏កំពុងតែប្រពៃយ៉ាងផុសផុលនៅក្នុងកម្ពុជាផងដែរក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរួមទាំងការឆ្លងឆ្នាំពីឆ្នាំ2019ឆ្ពោះទៅកាន់ឆ្នាំ2020គេសង្កេតឃើញថាការប្រពៃពិធីបុណ្យឆ្លងឆ្នាំសកលរបស់ប្រជាពលរដ្ឋខ្មែរគឺមានសភាពកាន់តែផុសផុលឡើងមិនថាតែរាជធានីភ្នំពេញនៅតាមតំបន់ទេសចរតាក់ទាញជាច្រើនទាំងនៅក្នុងខេត្តសៀមរាបខេត្តជាប់មាត់សមុទ្រនិងខេត្តតំបន់ភ្នំភូមិភីអេសានសិតតែទទួលបានការអញ្ជើញទៅកាន់កន្លែងកំសាន្តយ៉ាងច្រើនកុះកពីសំណាក់ប្រជាពលរដ្ឋខណៈដែលអាជ្ញាធរបានរៀបចំតុបតែងលម្អការប្រគំតន្ត្រីមានភាពទាក់ទាញដើម្បីបំពេញភាពសប្បាយរីករាយជូនទៅដល់ប្រជាពលរដ្ឋដោយឡែកប្រជាពលរដ្ឋដែលមិនមានដំណើរកំសាន្តក្រៅផ្ទះគឺពួកគេជួបជុំក្រុមគ្រួសារសាច់ញាតិពិសាអាហារច្រៀងកំសាន្តយ៉ាងសប្បាយរីករាយរហូតឆ្លងរាត្រីដើម្បីទទួលស្វាគមន៍ឆ្នាំថ្មីផងដែរភាពសប្បាយរីករាយទាំងនេះប្រហែលជាមិនអាចកើតមានឡើយប្រសិនបើកម្ពុជាគ្មានសុខសន្តិភាពគ្មានស្ថិរភាពនយោបាយកម្រិតជីវ
ีวพิบรบบประชีพรัฐมันประสาเตนุชีรวมมาอุกสันติพิบได้ครบดันดับเตลด้านใดกัมพูชีขนมระยะเป็นมาเพย์มวยชนะมังนี้คือจิตเทียดปัจจัยดาวสำคัญบอมพดนอมังเนอบอมไรบอมรูจีวพิบบอมไรบอมรูการุเนอรูเนอโปเป็นแต่ดาวพิบสบายเรียดาวสกดิสกสันสมกุลสกสันติพิบได้บ้านนอมอมีนพิบริจมร้าวนอมอมีนพิบรงเรืองนังสบายเรียชนะทำไมปีปอนมาเพย์สมันต่อปุ่นจรมไทยดัซาสันติพิบอัยบานกงวงทะเทดับใบบรรทออะไรสาบานเนื้อพิบริจมร้านรงเรื่องหนึ่งริจริ